នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីខ្ញុំបាទយ៉ងច័ន្ទរាសូមជម្រាបសួរលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកខ្ញុំបាទហាកាត់ចាសូមជម្រាបសួរលោកអ្នកនាងទាំងអស់ជាទីមេត្រីខ្ញុំបាទហាកាត់ចាសូមជម្រាបសួរលោកអ្នកនាងទាំងអស់ជាទីគោរពរាប់អាន យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអាទិត្យពីកើតខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ2566ដែលត្រូវនឹងថ្ងៃទី21ខែមករាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ អ្នកឃុំកោះចូរ៉ានស្រុកខ្សែកណ្ដាលខេត្តកណ្ដាលបោះឆ្នោតជ្រើសតំណាងរបស់ខ្លួន ការសង្គមស៊ីវិលសារសិទ្ធិ8អំពាវនាវឲ្យសាលាធរបដិសេធការផ្តន្ទាទោសសកម្មជនការពារបរិស្ថានបីរូបរយៈពេល2ថ្ងៃនៃពិធីបុណ្យចូលឆ្នាំចិនមានករណីអគ្គីភ័យ5លើកនិងគ្រោះថ្នាក់ចរាចរណ៍31លើកសហគមន៍បុរីកីឡាប្រកាសធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី30រួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀត បាទជាបន្តទៅនេះខ្ញុំបាទថាកិត្យាសូមជូនព័ត៌មានពិស្ដាអង្គការសង្គមស៊ីវិលសមាគមនិងសហគមន៍មានទំនាស់ដីធ្លីចំនួន 48 អំពាវនាវឲ្យសាលាធរបដិសេធសេចក្តីសម្រេចរបស់សាលាដំបងខេត្តកោះកុងដែលផ្ដំទាទោសសកម្មជនការពារបរិស្ថាននៃអង្គការមេដាធម្មជាតិ 3 រូបរួមមានលោកសានម៉ាឡាលោកត្រីសុវិគីនិងលោកស៊ីមសំណាង កម្មវិធីនេះធ្វើឡើងតាមរយៈសេចក្តីថ្លែងការណ៍រួមមួយចេញផ្សាយនៅថ្ងៃទី 29 ខែមករាស្របពេលដែលសាលាអធិរគ្រងបើកសវនាការលើសំណុំរឿងអ្នកទាំង 3 នៅថ្ងៃទី 31 ខែមករាខាងមុខសកម្មជនការពារបរិស្ថានម្នាក់គឺលោកសានម៉ាឡាដែលកំពុងភៀសខ្លួននៅក្រៅប្រទេសបានប្រាប់អាស៊ីសេរីថាពួកលោកទាំង 3 នាក់នឹងមិនចូលរួមសវនាការនៅសាលាអធិរនៅថ្ងៃទី 31 ខែមករានោះទេដោយបារម្ភខ្លាចសាលាអធិរសម្រេចក្តីធ្ងន់ធ្ងរជាងមុនប្រសិនបើប្រេរិតអាជ្ញាប្តឹងដែរនោះ ប៉ុន្តែបើយើងមិនជឿជាក់លើសន្តិការនៅក្នុងស្រុកខ្មែរហើយក៏យើងឃើញថាកងមកតឡាការមិនដែរទៅដល់យុទ្ធធម៌ដល់ក្រមសិទ្ធិមនុស្សទីតោប្រជាប្រិយក្រដែលមានបញ្ហាជាមួយនឹងអ្នកមានអំណាចយើងក៏ក្រុមហ៊ុនណាមួយទេដូច្នេះយើងធ្វើឯកការមិនចូលរួមនៅក្នុងសន្តិការផ្លាស់ប្តូរនេះទេ សកម្មជនការពារបរិស្ថានទាំង3រូបត្រូវបានតុលាការខេត្តកោះកុងផ្តន្ទាទោសដាក់ពន្ធនាគារ15ខែនិងពិន័យជាប្រាក់2លានរៀលព្រមទាំងបង្គាប់ឲ្យសងសំណងខូចខាត1000000រៀលទៅឲ្យក្រុមហ៊ុនបូមខ្សាច់ដែលផ្ដាំងពួកគេពីបទប្រមទ័នកាលពីដើមខែកក្កដាឆ្នាំ2016 អ្នកទាំង3រងការចោទថាជាអ្នកផ្ដាំគំនិតក្នុងបទល្មើសគំរាមកំហែងថានឹងធ្វើឲ្យខូចខាតដែលភ្ជាប់នៅបញ្ជីអ្វីមួយតាមមាត្រា 28 និងមាត្រា 424 នៃក្រមប្រមទ័នសកម្មជនទាំង3រូបត្រូវបានឃុំខ្លួនបណ្ដោះអាសន្នអស់រយៈពេល 10 ខែនិង 15 ថ្ងៃមុនពេលតុលាការសម្រេចផ្ជួសទោសដែលនៅសេសសល់សកម្មជនបរិស្ថានទាំង3រូប ត្រូវបានឃាត់ខ្លួនដោយសារបានគាំទ្រសហគមន៍ភូមិមណ្ឌងទឹកស្ថិតនៅក្នុងខេត្តកោះកុងដើម្បីតវ៉ាប្រឆាំងនឹងការបូមខ្សាច់របស់ក្រុមហ៊ុនកាលពីឆ្នាំ 2015 ក៏ប៉ុន្តែចាប់តាំងពីនោះមករដ្ឋាភិបាលក៏បានអះអាងថាបានផ្អាកការបូមខ្សាច់ក្នុងខេត្តកោះកុងហើយការផ្អាកនេះត្រូវបានអង្គការសង្គមស៊ីវិលមើលឃើញថាកើតចេញពីការខិតខំមួយផ្នែកធំជាបន្តបន្ទាប់របស់អង្គការមេដាធម្មជាតិបន្ទាប់បីជាយ៉ាងណាក៏ដោយចោះសកម្មជនការពារបរិស្ថានទាំង 3 នាក់ កំពុងភៀសខ្លួននៅក្រៅប្រទេសបន្ទាប់ពីរងការគំរាមកំហែងនិងបំផិតបំភ័យពីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលក្នុងសេចក្តីថ្លែងការណ៍រួមអះអាងថាសកម្មជនបរិស្ថានទាំង 3 នាក់មិនមែនជាឧក្រិដ្ឋជននោះទេពោលគឺពួកគេជាអ្នកការពារបរិស្ថានដ៏ក្លាហានដែលបានរួមចំណែកយ៉ាងធំធេងដើម្បីការពារធនធានធម្មជាតិដ៏មានតម្លៃរបស់ប្រទេសកម្ពុជាសម្រាប់ជាប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរទាំងអស់និងសម្រាប់អ្នកជំនាន់ក្រោយ សេចក្តីថ្លែងការណ៍របស់បានបន្តថាប្រសិនបើការបដិញ្ញាចិត្តថ្មីៗនេះរបស់រដ្ឋាភិបាលក្នុងការធ្វើកំណែទម្រង់លើវិស័យបូមខ្សាច់ត្រូវអនុវត្តយ៉ាងតឹងរ៉ឹងម៉ែននោះយុវជនការពារបរិស្ថានទាំងនេះត្រូវតែរួចទោសហើយគួរតែត្រូវបានគេសរសើរនិងការពារជាជាងត្រូវរងការយាយីតាមផ្លូវច្បាប់លើសពីនេះលោកហ៊ុនសែនធ្លាប់បានអំពាវនាវឲ្យអាជ្ញាធរចាត់វិធានការបង្ក្រាបលើសកម្មភាពទាញយកធនធានធម្មជាតិខុសច្បាប់និងត្រូវពង្រឹងការអនុវត្តច្
ខណៈដែលរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអល់ថ្លែងថាយុវជនគឺជាកម្លាំងស្នូលដែលអាចលើកទឹកចិត្តឲ្យសាធារណជនចូលរួមដើម្បីការពារបរិស្ថាននិងទប់ស្កាត់ការបំផ្លិចបំផ្លាញធនធានធម្មជាតិ បាទលោកនាងជាទីមេត្រីឥឡូវនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទដើម្បីសម្ភាសជាមួយនឹងប្រធានអង្គការមេដាធម្មជាតិគឺលោកអាឡិចតែម្ដងដែលលោកកំពុងតែស្ថិតនៅឯក្រៅប្រទេសជម្រាបសួរលោកអាឡិចបាទបាទជម្រាបសួរលោកបាទបាទលោកអាឡិចដោយលោកបានជ្រាបហើយថាថ្ងៃទី28នេះអង្គការសមាគមរួមទាំងសហគមន៍មានចំនួនដីធ្លីប្រមាណជាង48បានរួមគ្នាចេញសេចក្តីថ្លែងការណ៍មួយអំពីវានិយោ ឲ្យសាលាធរដែលគ្រូនៅបាក់សវនាការនៅថ្ងៃទី31ខែមករាឆ្នាំនេះទម្លាក់ចោលការចាត់ប្រក័ណ្ឌដែលកន្លងមកតុលាការខេត្តកោះកុងបានចាត់ប្រក័ណ្ឌសកម្មជននៃអង្គការមេដាធម្មជាតិនឹងចំនួន3រូបសម្រាប់លោកយល់ឃើញយ៉ាងម៉េចដែរចំពោះសេចក្តីថ្លែងការណ៍រួមនេះបាទ ខ្ញុំសូមបញ្ជាក់មែនទែនអំពីការឃើញថាការសង្គមស៊ីវិលរហូតដល់40ជាងអង្គការនឹងបានរួមគ្នាដើម្បីគ្រប់គ្រងសកម្មភាពរបស់សន្មាលាទ្រីសុវិគីនិងទីសំណាងនៅជាសកម្មជនរបស់មេដាធម្មជាតិដែលធ្លាប់ជាប់ទន្ទ្រានគារយៈពេលរាប់ខែបន្ទាប់ពីចូលរួមជាមួយប្រជាជនមូលដ្ឋាននៅខេត្តកោះកុងដើម្បីប្រឆាំងនឹងរឿងបងខ្សាច់ហើយក៏ធ្លាប់ត្រូវបានគំរាមកំហែងជាច្រើនលើច្រើនសារពីមន្ត្រី នៅក្នុងរដ្ឋបាលមួយចំនួនហើយក៏ខ្ញុំសង្ឃឹមថាតុលាការឧទ្ធរនៅថ្ងៃទី31នឹងមិនធ្វើតាមបទបញ្ជីរបស់ក្រមបងខ្សាច់ហើយមកធ្វើតាមនីតិវិធីមកធ្វើតាមច្បាប់នឹងផ្ដល់យុត្តិធម៌ជូនឲ្យសកម្មជនបីនាក់បាទប៉ុន្តែយើងឃើញថាសកម្មជនទាំងបីរូប ជាអ្នកដាក់ពាក្យបណ្ដឹងខ្លួនឯងសូមឲ្យតុលាការឧទ្ធរណ៍កែប្រែនៅសេចក្តីសម្រេចរបស់តុលាការខេត្តកោះកុងក៏ប៉ុន្តែបែរជាពេលនេះយើងឮថាពួកគាត់បានបដិសេធមិនចូលខ្លួនបំភ្លឺនៅក្នុងសវនាការនៅថ្ងៃទី31ខែមករានេះទេតើហេតុអ្វីបាទតែប៉ុន្តែនៅពេលដែលសកម្មជនបីនាក់ដាក់ពាក្យបណ្ដឹងគឺមានតែចំទាស់ប៉ុណ្ណឹងថាកន្លងចុះបោះតុលាការដំបងនាខេត្តកោះកុងនោះគឺ ពីហើយបាទជាកាលឆ្នាំហើយបន្ទាប់ពីដាក់ពាក្យបណ្ដឹងគឺមានស្ថានភាពមានសកម្មភាពជាច្រើនដែលបានកើតឡើងហើយស្ថានភាពត្រូវបានប្រែប្រួលទាំងស្រុងទីមួយមានមន្ត្រីនៅក្នុងជួរដ្ឋបាលមួយចំនួនដែលបានគម្រាមកំហែងទៅលើគេបន្ទាប់ពីសកម្មជនរបស់មេដាធម្មជាតិបានលាតត្រដាងអំពីភាពមិនប្រក្រតីនៅក្នុងវិស័យ งอมขัดจริงตัวกระเป๋าเชียร์พิเศษตัวกระเป๋าสังหารอะไรแล้วมีนขัดบัตรขัดจะโหดโดยเฉพาะเรียนเต้าแล้วมีนอะไรรอบร้อยเรียนมาหลานฉันยังเคยท้าทีนี้คล้ายท้าเมื่อเดิมมีนอำนาจเมื่อเดิมเลยที่โขยตลาดการอุทธรณ์นั่นเป็นเชียร์เอาจากกรอมเอาจากกรอมนั่นคือมันเชื่อกับการเมืองไปเนี่ยตัวตุนเทียกี้ตัวเชียร์มันมีนต่อแทงตัวเชียร์มันมีนสะสมอย่างนั้นทีมุน ពីពីយើងឃើញថានៅពេលដែលចំនួនជំនះឆ្នាំមុនយើងឃើញថាតឡាការនៅក្នុងខេត្តកោះកុងនេះវាមិនធ្វើតាមនីតិវិធីមួយមិនធ្វើតាមអ្វីដែលគេហៅថាយុត្តិធម៌ទេវាធ្វើតាមបទបញ្ជារបស់អ្នកដែលមានអំណាចទេអញ្ចឹងយើងបានសម្រេចចិត្តកិច្ចការសម្រេចចិត្តមិនចូលរួមនៅក្នុងសវនាការដោយសារយើងឃើញថាចូលរួមរមិនចូលរួមវាមិនសូវសំខាន់ទេបាទវាសំខាន់នេះគេគឺបទបញ្ជាដែលតឡាការ បានទទួលពីអ្នកមានអំណាចទេតែប៉ុណ្្នឹងឯងបាទបើដឹងថាតុលាការដែលលោកយល់ថាมันមានយុទ្ធធម៌អីអញ្ចឹងហើយកាត់ក្តីតាមបញ្ជាបោះគេមិនចាំបាច់ដាក់ពាក្យប៉ុណ្្នឹងបាទតែប៉ុន្តែវាស្មុគស្មាញទឹកដោយសារនៅពេលដែលតុលាការមានខេត្តកោះកុងបានកាត់ទោសឲ្យជាប់ពន្ធនាគារនឹងសិទ្ធិបញ្ជាថាបន្ទាប់ពីកាត់ទោសត្រូវបានដោះលែងពីពន្ធនាគារនៃខេត្តកោះកុងអានឹងវាអញ្ចឹងមែនក៏ប៉ុន្តែតុលាការខេត្តកោះកុងក៏បញ្
ហើយមានការនៃអាចនឹងមានសេណារីយ៉ូមួយគឺសកម្មជនបីនេះត្រឡប់ទៅពុទ្ធនាគារវិញអញ្ចឹងកាលនោះມັນប៉ណ្ណឹងក៏មានធានាប៉ណ្ណឹងក៏មានធានាអញ្ចឹងយើងប្រហែលដែរព្រោះនៅពេលដែលតឡាការមិនអាចរៀបនៅពេលដែលតឡាការធ្វើតំបន់បញ្ជារបស់ជើងកាងក្រុមហ៊ុនវងឆាត់ហ្នឹងទៅក៏ប្រហែលបាទយើងសម្រាប់ចិត្តប៉ណ្ណឹងក៏ប្រហែលມັນប៉ណ្ណឹងក៏ប្រហែលបាទឥឡូវនេះតឡាការសាលាធរក្រុងនៅបើកសវនាការហើយតើលោកមានសុ
ដោយសារតែមានការប្រឆាំងនឹងរដ្ឋាភិបាលនិងមន្ត្រីហ៊ុនសែនក៏ដូចជាដំតែសំអាងនឹងបានអំពាវនាវឲ្យយុវជនចូលរួមជាមួយរដ្ឋាភិបាលដើម្បីការពារសិទ្ធិសង្គមជាតិបាទអញ្ចឹង
ខ្ញុំសង្ឃឹមថាបើយើងមិនអីទេបើយើងតឡាការឧទ្ធរមិនជាឲ្យបីនាក់ត្រឡប់ទៅពូនធនាគារប៉ុន្តែខ្ញុំមិនមែនមិនសង្ឃឹមរហូតដល់ 100%ដែលអ្នកពីសុខាភិបាលគឺសំដងសំឡានហ្នឹងគឺបន្ទាប់ពីចូលធ្វើការជាមួយនារាធម្មជាតិជាង2ឆ្នាំ3ឆ្នាំមុនហ្នឹងគេដឹងថាសម្រាប់សកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សនៅស្រុកខ្មែរវាស្នាមានទៅ3ឬទី1គឺស្លាប់ទី2ពន្ធនាគារទី3គឺត្រូវតែចាក់ចេញពីប្រទេសមករយៈអញ្ចឹងអ្វីដែលកំពុងតែកើតឡើងរងហើយហ្នឹងគឺมันមានអីតែគួរឲ្យខ្ញាក់អើអីប្រមាណនេះសម្រាប់សកម្មជន อันนั้นที่มุ่ยที่ที่ประชาชนเอ่อชัดเจนมันมีวัตถุมีในประเทศกัมพูชาเต้เอ่อเกิดที่ประเทศกัมพูชามาเยอะแต่คนไทยอาจยังเป็นต่อการเงียบบ้านตามระยะอินเทอร์เน็ตตามระยะโทรศัพท์ตามระยะเอ็กซ์เซนเตอร์ไทยก็เรื่องมือเทียบแต่กลัวก็สมควรยังเคยท้าโดยเชื่อมันในยุคกลางดามบึ้งรัฐไทยบ้านคิวนิวไอวิจิตรโจรวมเนื้อขนมสถานสถานมาเพียงการเปลี่ยนปฏิทินอันเช่นที่ไงที่ทำสมมุติยังหนึ่งดัง ตาสุไทยบ้านมีสัญญาณสัตว์ประกอบนักจัดอายุชนการปีปาริธานหรือก็รถไฟบ้านเลยแต่มันเจ้าตลอดจะบ้าลูกทารถทับปีบ้านหากโดยที่บังไฮจุมโฮจูรุมเตะตรงตัวนึงดูสมัยจะลูกดีรวมเตรียมสั้นก็มีวิวนิวออยมีวิธีนาการประคราบเตะตรงตัวนึงการตีโยก ทุนเทียนธรรมชาติไอ้ก็ได้ให้คางรัฐมนตรีกระทรวงการทหารก็มีวิธีนาการที่เป็นเส้นโลกกับบ้านควบคุมตัวตลอดยุบชนได้ลูกทางคือจิตโนดสำคัญขนมกาคาปีปาริธานอย่างโดยมันได้เทียบบ้านจิตโลกโยธาการโจรมสกรรมเพียบสังคมแบบนี้อาจมีปัญหาต่อสลับจบปุ่นธนิกีหรือกรดเจงกลายสก๊อตบัต แต่ว่าเอาไว้แต่เพียงนี้มันนั่นคือมีต่อทางคุ้มครองยังเคยทำระยะเป็นหมอบไทยชนามเชียงของเรามาเนี่ยคือเนี่ยแต่เล็กโลเนี่ยแต่การเปลี่ยนสกุลเนี่ยแต่การเปลี่ยนไปทางยังเคยทำเช่นนั้นเวียดนามอินเดียมีแต่เกี่ยวกับตามประพันธ์ตลาดการอาจมันจบเป็นทีเกียร์ทีนี้เกี่ยวกับเกี่ยวกับสำลักโดยชุดทีโดยการเลยโดยแนวเชียงกันได้ทีนี้เกี่ยวกับสำเพียบเราโหดดอลแต่การเปลี่ยนกรรมบ้านเราใช้จากที่ประเทศแต่ไม่ใช่ อันนั้นคืออะไรหลักการล้างเครื่องเทศกาลตอนนั้นบาร์ไทยบาร์ไก่แต่รู้ว่าเน้นจับประเด็นสหการจับประกอบแบบสมองจ้องจมูกสกรรมชนอันนั้นคือจีริงมูลละอ้อแบบเชื่อมความโต้เป็นต้นตอนท้ายเจ้าประดังบอกเพื่อนนำตลอดมาเนี่ยคือมันจนยังไงเกิดจากตัวบาร์เกจจากโรเรนจมูกสกรรมชนนู่นบาร์อายุตอนนั้นบาร์ไทยบาร์บานพลาสโดไฟเลยก้าเตรียมเครื่องจับได้เลยสหการจมูกยุบชนอันนั้นยมเชื่อว่าอันนั้นเกี่ยวกับตัวมารอเทียร์เลยบ้าง อันนี้สกามชนในองค์การเมตตาธรรมชิตบานตลอดทางกลายหายแต่ผู้กอดเราจะทัวร์การอยากโดยมันได้ใช้ผู้กอดนั่นตลอดมองไปการบัญชีวินเป็นอะไรบ้างบ่ายยังสังคมท่าสังเกตการสมมุติใครในขณะนั้นตลาดการอุทธรณ์จะประนามจำนวนจำเริ่มยังเหมือนนั่นจะชอบเป็นนะหรืออาจมาตัดอาจมาค่ายอาจปีค่ายยังเหมือนนั้นตรงใต้แบบนั้นฮะยังมันตอนบานตัวสกามชนมันตอนบานตัวสากลอม ជាសតាពោពីតឡាការអូថូគឺសកម្មជនមិនអាចឆ្លប់ទៅទាំងវិញបានហើយក៏យើងសុំបញ្ជាថាទូបីជាសកម្មជនមិនមានវត្តមាននៅក្នុងប្រទេសកម្ពុជាក៏ដោយក៏ការងារអាចបន្តបានតតែលតាម Skype តាម Messenger តាម WhatsApp តាមទូរស័ព្ទហើយការងារដែលអាចធ្វើបានជាមួយនឹងទូរស័ព្ទឬក៏ជាមួយ Laptop វាច្រើនមែនទែន អញ្ចឹងគឺសម្រាប់យុទ្ធនាការរបស់យើងប្រឆាំងនឹងសកម្មភាពបងសាច់ วงไซด์ได้ก่อสร้างโยตุลุ่นในกราบเทคือในแต่บนท็อปบันไดตัวเวชีสกรรมชนใบเนี้ยมันอาจมีความเป็นเนื้อสดของไม้มารยาบ้าอะไรนี่จีจงคร้อยจะลงเป็นไอจังปะทานบ้าบ้าเอาไว้จะเชื่อมจังบันไดเนี่ยใช่ยิงเอ่อตั้งแต่สกรรมชนปฏิทานที่กรรมชนสดมาด้วยแต่ตัวการหรือสไตล์โหดหายก็ตัวสกอร์ทายยิงจุดตั้งแต่ฉลามบ้าเกี่ยวกับนักกองที่จับได้ขนมปุ่นเนื้อเพียร์ฟ้องบันไดยิงเป็นแค่สมัครเป็นพ่อ ในการอย่างยิ่งมันตัวคือกลัวกับสังกัดเหมือนกันยิ่งลุงได้หรือบงไรส่งครูแต่บอลอะไรลุงได้หรือบงไรต้นตรงใจเชื่อต้นตรงใจส่งครูแต่บอลบงไรฉันยังส่งมังพิวเนียวเอาไปที่บริวารของอ๋อเจ็บใจจิตวิญญาณแหลมบ้องในเพียรใจคลาดทำใบโจรมจมูกเย็นทำใบกาพีตันเทียนสมบัติเชื่อผู้ยิ่งเป็นชาปฏิคมายคือมันตอนเติบบันบ่มพลังสมบูรณ์เงินเงินเงินเสียสอฟลักลักฉันยังรวมเคลียร์
ដើម្បីការពារដើម្បីជំនិតកម្អុយខ្មែរជំនាន់ខ້ອຍមើងងារយើងផងបាទអរគុណអរគុណជំរាបលាលោកលេខបាទអភិសេរីប្រជាពលរដ្ឋជាង200 ហាសិបនាក់នៅក្នុងឃុំកោះចូរ៉ាមស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលដែលជាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនាំគ្នាទៅបោះឆ្នោតជ្រើសរើសប្រធានតំណាងរបស់ខ្លួននៅថ្ងៃទី 29 ខែមករាការនាំគ្នាបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួននៅថ្ងៃទី 29 មករាគឺកើតមានក្រោយពេលដែលសមាជិកនៃគណៈកម្មការប្រតិបត្តិឃុំតំណាងឲ្យអ្នកគ្រប់គ្រងបក្សសង្គ្រោះជាតិនៅក្នុងឃុំកោះចូរ៉ាមនេះមិនឯកភាពគ្នាលើភាពជាប្រធាន អគ្គលេខាធិការគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងដែលត្រូវសម្របសម្រួលការបោះឆ្នោតនេះព្រោះមានមនុស្សពីរនាក់ដណ្ដើមគ្នាដេកកណ្ដាលអ្នកគ្រប់គ្រងម្នាក់នៅភូមិលើឃុំកោះចូរ៉ាមគឺលោកស្រីមុំរឿងថ្លែងថាការបោះឆ្នោតនេះសំខាន់សម្រាប់លោកស្រីដើម្បីជ្រើសរើសតំណាងក្នុងឃុំដែលលោកស្រីចង់បាននិងមើលឃើញថាមានភាពស្អាតស្អំបាទលោកនៅនេះនៅបានស្ដាប់ព័ត៌មាននេះគឺស្ដារនៅព្រឹកស្អែក រយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី28-7ដល់ថ្ងៃទី23-8ខែមករាដែលពលរដ្ឋខ្មែរកាត់ខ្សែស្រឡាយចិននិងវៀតណាមនាំគ្នាប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីចិនគឺមានអគ្គីភ័យឆាបឆេះផ្ទះអស់ចំនួន4ករណីនិងឆេះផ្សារ1ករណីជាមួយគ្នានោះបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសក្នុងរយៈពេល2ថ្ងៃដូចគ្នាក៏បានធ្វើឲ្យមនុស្ស20ពីរនាក់ស្លាប់និងប្រហែល60នាក់រងរបួសធ្ងន់នៅស្រាលលោករីវ
ឆ្នាំចិននឹងវៀតណាមរយៈពេល២ថ្ងៃគឺពុំមានមនុស្សស្លាប់ឡើយប្រធានការិយាល័យនគរបាលបង្ការនិងពន្ធនាគារកិច្ចភ័យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកនេតវណ្ថាបានឲ្យដឹងតាមរយៈ លោកនេតវណ្ថាបញ្ជាក់ថាក្នុងចំណោមករណីអគ្គីភ័យទាំង5លើកគឺបណ្ដាលមកពីការឆ្លងចរន្តអគ្គិសនីដុតទីនធូកសែនកុមារនិងមួយករណីកំពុងស្ថិតក្នុងការស្រាវជ្រាវនៅឡើយក្រៅពីបញ្ហាអគ្គីភ័យនៅទូទាំងប្រទេសដោយឡែកគេហទំព័រអគ្គិសនីក្នុងការនគរបាលជាតិក៏បានចុះផ្សាយដោយបូកសរុបករណីគ្រោះថ្នាក់ចរាចរណ៍ទាំងពីរថ្ងៃដូចគ្នារបាយការណ៍ពីចរាចរណ៍ផ្លូវគោកបានឲ្យដឹងថាក្នុងថ្ងៃសែនចូលឆ្នាំចិនចាប់ពីថ
ว่าจะบับจราจรเพลิกุ้งในไทยจีมาภัยประมัยแม่กระร้ารถเคยยืนยนต์ลมมือสรบตูเตียงประเทศจำนวนมวยป้อนไปสปรามครึ่งทั่วกาอบรมจำนวนใบร้อยมาภัยปรามครึ่งนั่งปีในสรบเตียงอ้อปรามปีร้อยหกสิบครึ่งเนี่ยจำเนียงคางสวัสดิ์เพียบเพลย์ถนนในองค์การแฮนดิแคปอินเตอร์เนชั่นแนลลูกอี้จาริยาจัดตุกจำนวนมนุษย์มาภัยปีเนี่ยสลับโดยสร้างกรุธจราจรเข้าระยะเปปีไทยในบนโจชนำจันวิดนามท่าจีจำนวนมวยการล้างจราจรเชียงไทยธรรมดาได้ขึ้นไม่ไปที่บนเตียนซึ
chiếc xe
ពេលបន់គោឆ្នាំចិននេះគឺទីមួយគឺការបើកបងរបួសសម្ដាប់នឹងការទីពីរការបើកបងក្រមសពលនៅគ្រឿងស្វឹងលោកអ៊ីចារិយាសង្កត់ធ្ងន់ថាបច្ចុប្បន្នកម្ពុជាការប្រើប្រាស់គ្រឿងស្វឹងបានក្លាយជាបញ្ហាធំដែលត្រូវដោះស្រាយឲ្យបានទាន់ពេលវេលាព្រោះពលរដ្ឋទូទៅកាន់តែពេញនិយមចំពោះការប្រើប្រាស់គ្រឿងស្វឹង ជាពិសេសកុមារកម្ពុជាដែលមានអាយុចាប់ពី10ឆ្នាំមានចំនួនជាង12%ក៏កំពុងនាំគ្នាប្រើប្រាស់គ្រឿងស្រវឹងស្របពេលប្រទេសអាស៊ានខ្លះនិងពិភពលោកបានហាមឃាត់កុមារដែលមានអាយុក្រោម15ឆ្នាំមិនឲ្យប្រើប្រាស់គ្រឿងស្រវឹងឡើយដើម្បីទប់ស្កាត់បញ្ហាគ្រោះថ្នាក់ចរាចរណ៍ក្រៅពីរឹតបន្តឹងច្បាប់ចរាចរណ៍សង្គមស៊ីវិលក៏ចង់ឃើញរដ្ឋាភិបាលជាពិសេសក្រសួងសុខាភិបាលពន្លឿនការរៀបចំច្បាប់ស្តីពីការគ្រប់គ្រ
ក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនវៀតណាមការពីឆ្នាំមុនកន្លងទៅគឺចាប់ពីថ្ងៃទី7ដល់ថ្ងៃទី10ខែកុម្ភៈឆ្នាំ2016គ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសបានកើតឡើងចំនួន80លើកសម្រាប់មនុស្ស41នាក់និងរងរបួសចំនួន132នាក់ខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ លោកនាយកស្ដាប់ជាទីមេត្រីអតីតឧបនាយករដ្ឋមន្ត្រីលោកប្រតិចារលឺឡៃស្រេងដែលមានឈាមជ័រជាចិនផងនោះឲ្យដឹងថាជនជាតិខ្មែរងាយនឹងរងឥទ្ធិពលបរទេសពិសេសគឺនៅពេលបន្ទានធំៗដែលខ្មែរមួយចំនួនឆាប់ទទួលយកឥទ្ធិពលបរទេសដូចជាឥទ្ធិពលចិនជាដើមការថ្លែងបែបនេះបន្ទាប់ពីលោកសង្កេតឃើញថាមានពលរដ្ឋខ្មែរជាច្រើនប្រារព្ធពិធីចូលឆ្នាំចិនវៀតណាមនៅឆ្នាំនេះលោកនាយកនឹងបានស្ដាប់សេចក្តីរាយការណ៍នេ
ដំបន់បុរីកេឡានិងបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៅថ្ងៃទី30ខែមករាស្អែកនេះទៀតដើម្បីទាមទារឲ្យតុលាការដោះលែងមន្ត្រីសិទ្ធិមនុស្សមន្ត្រីកោជបសកម្មជនដីធ្លីនិងរោគយុតិធធម៌ជូនបណ្ឌិតកែមលីចំណែកឯសហគមន៍ដីធ្លីដំបន់បង្កក់វិញសម្រាប់ផ្អាកយុទ្ធនាការនៅថ្ងៃស្អែកនេះព្រោះពួកគេមានគម្រោងដាក់ញត្តិតាមស្ថានទូតនានានៅថ្ងៃទី1កុម្ភៈដើម្បីស្នើសុំឲ្យអង្គទូតទាំងនោះ เอาตามด้านสวนาการในสไลเตวันนี้ในทางสกสัปดาห์ครอยลูกยองจันราหรือกาวปีเรื่องนี้ดังนั้นสหกุมบริเกล่าลูกใส่สอสนบัญชีปรับอาซีเซเรในทางที่มาเผยประมวลมกราธาครมโปรดไม่ตำหนดในทรีประมาณมาเผยเนี่ยหนึ่งประมวลปลอมเคลียร์ของสหกุมบริเกล่าในเปลือกทางที่สามสับไข่มกราดังใบเตรียมที่อารัฐบาลอนุวัตฉบับไปบันตรำเตยแต่เลือกสกามจนสถิตมนุษย์มันตรีโกโจบอหนึ่งสกามจนใดทรี พร้อมจ้างบางแห่งกรรมราสวัสดิเพียบเนื้อแห่งสตามากาเต็กดังใบเอซาเทระณะจนบันเคยวิดีโอในการบ้านสำหรับบันเด็ดการเลยยังในแต่เตรียมเตรียมลอยซาแต่ยังจะพามันเรียนตลาดการสกมายนั่งเอ๊ะก็มีตลาดการกลางประเทศจีนจุยดาวเดียบรอดเล็กน้องเอ๊ะได้ยังใหญ่ปีตลาดการสกมายวิ่งโซนหมองไอรองไอนี่ก็มันเฟอร์ไอบำราบเชียร์ตัวรอดก็มันเฟอร์ไอดำใบแต่ฉันแตะบักควัดเป็นตะกร้อก็เฟอร์จะตามเถอะเมจีตามตะปะ มันข้อปีสัปดาห์มนมลอยยุติเนียการงานจันทร์ปอกมาสัปดาห์ที่สามสิบประมุ่นรบเนี่ยบริเกล่ามีนโกบมน้องเตรียมที่อรัฐบาลตุ้มและเจ้ากาเจ้าประกันหนึ่งดอกเลยมันตรีสติมนุสมาคมอาทกบนรูปหนึ่งอาเกลิกาติการงโกโชบอลุนิจาริยาได้รัฐบาลตลาการเจ้าประกันปิบอดสุกปันสะใสหนึ่งบอดซ้อมกำหนดสุกปันสะใสแปะปอนการเจ้าประกันเรื่องอัศรสนาห้าเรื่องลูกกำศข้าหนึ่งแนวเนียงคมจันดาราตีหาใส่มม ពួកគេក៏เตรียมที่อรัฐบาลปนลื่นการลงยุติธรรมจุ่มวิ่งเขตกรรมเลยลูกบันดาลกำไรได้รัฐบาลเขตกอบันสำรับการปิดคายกระดาษชั้นนำปีปอนด์ประมวยกันลองเตยบันทายปีเลยนี้พวกเกอเปียวินิวอัยยาโทดอลเลยสกรรมจนได้เคลียร์ดับบอลบังเกาะในสไลเตวันนี้ได้รัฐบาลจับขลุ่นบนโต๊ะบีเรียจอมยุติเนกาทางการปอกเหมาการปิดแปะกันดาคายเสหาชั้นนำปีปอนด์ประมวยกันลองเตย จำนายอาสหกรมได้ทลีดับบอลบังเกาะวิ่งบ้านสมรัยพระยุติเนกาทางการปอกเมาสัปดาห์ที่สามสิบประมวลนี้ดับนางสหกรมบังเกาะลูกเสร็จเบอร์สเพียปราปิมูลไฮในกาปะในทาโดยสามมีสมาชิกสหกรมคลาสเมียนทุเรปตอกล้วนห้ามยางโดยสามสหกรมกรงดังหายยันดัตตามสถานทูตประเทศพิจิตรปไตยเนียนเนื้อติกรงพนมเปิ้งเนื้อทั้งไงทีมวยไข่กุมแพะดับเบิลโซมัยอังตูตังนุ โจรมตามดานสาวนาการบอลในสเตเวนนี้เนื้อสลาดดับเบิลริจินีพนมเปิงได้เนื่องประพฤติในสังเกตใบไข่กุมแพะขังหมกนี้ลูกเสร็จเบอร์สุเพียสังกัดงนทาบัสันเจตุลาการสมรัยดอลเลนในสเตเวนนี้นุสหกรมบังเกาะหนึ่งเหมือนชกยุติเนกาทางการปอกเมา
ពួកខ្ញុំពេលនេះគឺចង់បានសេរីភាពរបស់អ្នកស្រីទេពលីក្រោតលើលុបតែសម្រាប់មន្ត្រីកោចបកដូចជាអង្គការសង្គមស៊ីវិលគឺពួកគាត់ស្ថិតនៅក្នុងការចរចារបស់គណៈបកទាំងពីរអញ្ចឹងខ្ញុំគិតថាបើសិនជាគណៈបកទាំងពីរគាត់ចរចាគ្នាទៅពួកគាត់នឹងមានសេរីភាពមិនមែនដោយសារតែពួកខ្ញុំធ្វើយុទ្ធនាការមានការដោះលែងទេពួកខ្ញុំធ្វើរហូតដល់ស្លាប់ខ្លួនទៀតបើសិនជាគណៈបកទាំងពីរគាត់មិនធ្វើការចរចាមានការត្រូវគ្នាទេក៏ពួកគ
ដែលបានចាប់ខ្លួនអ្នកសម្លាប់ជនជាតិដើមបានបង្កក់អ្នកស្រីទេវនីបានចោទពន្ធនាគារអរិយៈពេល 106 ខែមកហើយពាក់ព័ន្ធនឹងសំណុំរឿងហិង្សាក្បែរផ្ទះនាយរដ្ឋមន្ត្រីកាលពីឆ្នាំ 2013កន្លងទៅក្រៅពីនេះសកម្មជនដីធ្លីរូបនេះនិងអ្នកបង្កក់ចំនួន 3 នាក់ទៀតក៏ត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគារក្នុងម្នាក់ម្នាក់ចំនួន 6 ខែពីបទប្រមាថនិងប្រឆាំងអ្នករាជការសាធារណៈ ប្រព្រឹត្តទៅនៅមុខសាលារាជធានីភ្នំពេញកាលពីឆ្នាំ 2011កន្លងទៅយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅត្រូវបានអាជ្ញាធរក្រុងភ្នំពេញនិងមន្ត្រីរដ្ឋាភិបាលចាត់ទុកថាជាទម្រង់នៃបដិវត្តន៍ពណ៌ហើយតែងប្រកាសប្រឆាំងនឹងយុទ្ធនាការមួយនេះអាជ្ញាធរតែងចូលបង្ក្រាបឃាត់ខ្លួននិងឃុំខ្លួនអ្នកធ្វើយុទ្ធនាការនេះជាបន្តបន្ទាប់រាប់តាំងពីពលរដ្ឋសកម្មជនដីធ្លីរហូតដល់មន្ត្រីអង្គការសង្គមស៊ីវិល ប្រធានក្រុមប្រឹក្សាអង្គការនៃអង្គការសិទ្ធិមនុស្សលីកាដូឡុកអំសម្អាតថ្លែងថាយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅមិនមែនជាបដិវត្តន៍ពណ៌នោះទេប៉ុន្តែជាទម្រង់នៃការបញ្ជាមតិរបស់ពលរដ្ឋដែលធានាដោយច្បាប់ជាតិនិងអន្តរជាតិ លោកអំសម័តយល់ឃើញថារដ្ឋាភិបាលគួរពិចារណាទៅលើការទៀមទានិងដោះស្រាយបញ្ហាទាំងនោះវិញជាជាងការប្រឹងបំបិទមាត់ពលរដ្ឋពីព្រោះវាប៉ះពាល់ដល់សិទ្ធិពលរដ្ឋធ្ងន់ធ្ងរនិងបំផ្លាញកេរ្តិ៍ឈ្មោះរបស់ខ្លួននៅលើឆាកអន្តរជាតិថាជារដ្ឋាភិបាលដែលមិនគោរពសិទ្ធិមនុស្ស ខ្ញុំយ៉ងច័ន្ទតារាអាស៊ីសេរីភ្នំពេញលោកនៅនាងជាទីមេត្រីតំបន់រមណីយដ្ឋានធម្មជាតិថ្មីមួយស្ថិតនៅកណ្ដាលទន្លេមេគង្គរបស់ភូមិខេសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងបានទាក់ទាញអ្នកទេសចរមកកំសាន្តច្រើននាពិធីបុណ្យចូលឆ្នាំចិនវៀតណាមនេះសហគមន៍អភិរក្សតំបន់កោះនោះចាត់ទុកថាជាជំហានជោគជ័យនៃការចាប់ផ្ដើមបង្កើតតំបន់រមណីយដ្ឋានធម្មជាតិមួយនេះលោកម៉ែនសុធីរាយការណ៍ព័ត៌មាននេះ មនុស្សជាង1000នាក់ក្នុងមួយថ្ងៃបាននាំគ្នាទៅកំសាន្តនៅតំបន់រមណីយដ្ឋានធម្មជាតិនៅលើកោះស្ថិតនៅកណ្ដាលទន្លេមេគង្គសម្រាប់រយៈពេល3ថ្ងៃក្នុងពិធីបុណ្យចូលឆ្នាំចិននេះតំបន់កោះហានស្ថិតនៅឆ្ងាយពីទីរួមខេត្តស្ទឹងត្រែងប្រហែល30គីឡូម៉ែត្រសហគមន៍ទើបតែបង្កើតរយៈពេលជាង1ខែប៉ុណ្ណោះការធ្វើដំណើរទៅកាន់តំបន់នោះគឺអាចធ្វើដំណើរតាមរយៈរថយន្តឬម៉ូតូពីទីរួមខេត្តស្ទឹងត្រែងឆ្លង
ដោយសារតែការដងទន្លេមេគង្គក្នុងឃុំខេនៅតំបន់កោះហាននោះមានទីប្រជុំកោះតូចតូចជាច្រើននៅកណ្ដាលទន្លេមេគង្គចម្ងាយប្រមាណជាង2គីឡូម៉ែត្រពីច្រាំងទន្លេអ្នកទេសចរអាចឆ្លងទៅកាន់កោះនោះ តាមរយៈមជ្ឈបាយកាណូតឬទូកដឹកជញ្ជូនរបស់សហគមន៍ប្រធានមន្ត្រីទេសចរខេត្តស្ទឹងត្រែងលោកអ៊ុនប៉ោសឿនសម្ដែងមោទនភាពខណៈអ្នកទេសចរច្រើនបានទៅកំសាន្តនៅតំបន់រមណីយដ្ឋាននេះជាលើកដំបូងដែលជាសញ្ញាបង្ហាញឲ្យឃើញថាតំបន់រមណីយដ្ឋាននេះមានសក្តានុពលទាក់ទាញអ្នកទេសចរយ៉ាងល្អប្រសើរដែលជាផ្នែកមួយរួមចំណែកកាត់បន្ថយភាពក្រីក្រលោកថាសហគមន៍កំពុងអភិវឌ្ឍតំបន់កោះនោះ កាន់តែប្រសើរនៅថ្ងៃខាងមុខទៀតដើម្បីកសាងតំបន់នោះឲ្យកាន់តែទាក់ទាញបន្ថែមទៀតលោកបន្ថែមថាមន្ត្រីទេសចរបានចាត់ឲ្យមន្ត្រីជំនាញចុះអប់រំផ្សព្វផ្សាយសហគមន៍ឲ្យយល់ដឹងពីការគ្រប់គ្រងអនាម័យនិងសេវាកម្មដើម្បីលើកកម្ពស់សេវាកម្មទេសចរឲ្យកាន់តែប្រសើរ ទេសចរនឹងប្រកាសនឹងចិនតោតតែចំណូលព្រៀងព្រៀងបាទជាការរៀបចំនឹងឲ្យជាសហគមន៍ចូលរួមបាទជាសកម្មភាពនឹងជួយជំនួយនឹងចូលរួមបាទបានទទួលថាវិការព្រៀងព្រៀងចូលទៅដល់មូលដ្ឋានបាទចូលរួមចំណែកកាត់បន្ថយភាពក្រីក្របងជីវរដ្ឋបកតាកាងារជូនពលរដ្ឋបាទដោយសារទីវិស័យទេសចរស្ងទីវិស័យគឺអ្នកដែលទទួលផលប្រយោជន៍ដោយផ្ទាល់នឹងមិនដោយ មិនតើនៅតំបន់រមណីយដ្ឋានសម្រាប់ធម្មជាតិទន្លេមេគង្គអ្នកទេសចរអាចមុជទឹកលេងឆ្នេរខ្សាច់ទស្សនារុក្ខជាតិដុះចេញពីផ្ទៃទឹកដ៏ស្រស់ស្អាតនិងសម្រាប់ពិសារម្ហូបអាហារលើផ្ទៃទឹកជាលក្ខណៈជួបជុំគ្រួសារមិត្តភក្តិអមដោយខ្យល់បរិសុទ្ធនៅកណ្ដាលទន្លេមេគង្គដែលជាសម្រាប់ធម្មជាតិទឹកពិត អ្នកទេសចរទៅទស្សនាតំបន់នោះត្រូវបង់ប្រាក់ថ្លៃផ្ញើរថយន្តនិងម៉ូតូថ្លៃជិះទូកដនិងថ្លៃជួលផ្ទះទឹក
សហគមន៍បានកំណត់តម្លៃម្ហូបអាហារសមរម្យស្របតាមគោលការណ៍ណែនាំរបស់មន្ត្រីទេសចរអ្នកទេសចរដែលបានទៅកំសាន្តនៅរមណីយដ្ឋានថ្ងៃទឹកដែលជាថ្ងៃទី2នៃបុណ្យចូលឆ្នាំចិនត្រូវនៅថ្ងៃទី23ខែមករាលោកលីហឺថ្លែងកោតសរសើរថាលោកនិងមិត្តភក្តិបានទៅកំសាន្តនៅតំបន់នោះជាលើកដំបូង នៅរមណីយដ្ឋានសម្រាប់ធម្មជាតិទន្លេមេគង្គពិតជាកន្លែងកំសាន្តដ៏មានប្រជាប្រិយភាពសម្រាប់អ្នកទេសចរជាតិនិងអន្តរជាតិក៏ប៉ុន្តែលោកបារម្ភពីផលប៉ះពាល់បរិស្ថានដូចជាបន្តសម្លេងខ្លាំងគ្រប់គ្រងការសំណល់មិនត្រឹមត្រូវដែលអាចប៉ះពាល់គុណភាពទឹកទន្លេពិសេសប្រព័ន្ធជីវៈចម្រុះទន្លេមេគង្គយូទេសចរទៅចង់ទស្សនាចង់មើលទិដ្ឋភាពទន្លេព្រៃឈើស្អាតលក្ខណៈធម្មជាតិទៅពេលយើងទៅដាក់មនុស្សច្រើនហ្នឹងវាទ
ប្រធានសហគមន៍អភិរក្សតំបន់ទេសចរសម្រាប់ធម្មជាតិទន្លេមេគង្គលោកហ្វយប៊ុនវីក៏សម្គាល់ថារយៈពេលបន់ចូលឆ្នាំចិនពីថ្ងៃកន្លងទៅនេះសេវាដឹកជញ្ជូនភ្ញៀវឆ្លងទៅតំបន់កោះនោះមានភាពមមាញឹកខ្លាំងខណៈទូកដឹកជញ្ជូនចំនួន 6 មិនអាចបម្រើអ្នកទេសចរបានតាមតម្រូវការលោកថាសហគមន៍ក្រុងរៀបចំផែនការអភិវឌ្ឍបន្ថែមទៀត នៅសេវាដឹកជញ្ជូនរួមជាមួយសេវារក្សាសុខភាពជូនអ្នកទេសចរដែលទៅលេងតំបន់នោះដល់សម្រាប់ខ្ញុំកាងារបស់ខ្ញុំហ្នឹងពេលខ្ញុំចិត្តទៅអស់ខ្ញុំកាងារបស់ខ្ញុំជូនមកលំឡើងជូនឡានទៅត្រូវខាងនោះជូនឡានទៅចាក់ចោលនៅកន្លែងប្រាំហើយអំពីម៉ាស់ធ្វើតំបន់តាមតាបើយើងគឺកន្លែងអភិរក្សសត្វមួយចំនួនដែរដែលសត្វឡាបគាត់មកនៅហ្នឹងយើងបានដាក់ប្រាក់បងប្អូនថាបងប្អូនកុំចាក់អស់នៅទេពេកមកលំមកអ្នកខ្លាំង
ពីពិធីបុណ្យចូលឆ្នាំចិននេះយ៉ាងហោចណាស់មានអ្នកទេសចរជាង3000នាក់បានមើលកំសាន្តនៅរមណីយដ្ឋានសម្រាប់ធម្មជាតិទន្លេមេគង្គតំបន់កោះហានត្រូវបានសហគមន៍រៀបចំឡើងជាមួយខែកន្លងមកហើយក្នុងថ្ងៃធម្មតាសហគមន៍អាចរកប្រាក់ចំណូលបានចាប់ពី50,000រៀលដល់60,000រៀលចំណែកនៅថ្ងៃបុណ្យចូលឆ្នាំចិនសហគមន៍អាចរកប្រាក់ចំណូលក្នុងមួយថ្ងៃចាប់ពី2លានរៀលទៅ3លានរៀលខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្
ចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះ លោកនាយកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះលោកនាយកនឹងបានស្ដាប់បទសម្ភាសស្ដីអំពីអតីតមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថាអធិពលចិនកំពុងចាក់ឬកាន់តែខ្លាំងនៅលើទឹកដីកម្ពុជាសេចក្តីរាយការណ៍ស្ដីអំពីមន្ទីរពេទ្យកូម៉ាអង្គរនៅខេត្តសៀមរាបបំពេញបេសកកម្មមនុស្សធម៌សង្គ្រោះជីវិតកូម៉ាខ្មែរជិត2លានអ្នកក្នុងរយៈពេល15ឆ្នាំហើយនៅចុងក្រោយនៃកម្មវិធីផ្ស
Bot sum phie. អតីតអគ្គនាយករដ្ឋមន្ត្រីនិងជាអតីតរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកប្រតិចារលឺឡៃស្រេងដែលមានឈាមជាប់ជាចិនផងនោះឲ្យដឹងថាជនជាតិខ្មែរងាយនឹងរងឥទ្ធិពលបរទេសពិសេសគឺនៅពេលបន្ទានធំៗដែលខ្មែរមួយចំនួនឆាប់ទទួលយកវប្បធម៌បរទេសដូចជាឥទ្ធិពលចិនជាដើមលោកបញ្ជាក់ថាពិធីចូលឆ្នាំប្រពៃណីចិនវៀតណាមក្នុងឆ្នាំនេះពលរដ្ឋខ្មែរជាច្រើនបានសែនចិនដែលបង្ហាញឲ្យឃើញដែរថាជនជាតិខ្មែរធ្
ไอ้น้องเมื่อเคยทาไปที่บอลโจชนำต่อไปในเจนเวียดนามในแชมป์ในห้างไปดูเจียเมียนเจียปรักทำไมโจรมจานเจียชนำมนไปสักคืนในไทยสายในแต่มาลองเคยทาเพจจานจิตจนปีเตะมวยแต่เตะมวยเมียนการสายเปลี่ยนตามใบต่อไปในเจนแต่มาลองครั้งนี้ไอ้น้องเจียจนจิตจนได้แต่เมียนซาสลายเจนยูลงมาหาในกัมพูชีได้ตา ไอ้บัญชีท่าจนจิตจนแล้วก็สายสลายจนเวียดนามนั่งการแต่เมียนจานนั่งตรงใดกัมพูชีนั่งแล้วก็ยังน่าบ่เดี๋ยวเจ้าหน้าเจ้าการจริงจุลยาจังเล่าไปโพเจตาริกก็จะโกงปูนยาเจ้าได้นะก็ปัญญาความทรงจำเยี่ยมเชี่ยถ้ามองผมมายืนขับใครนั่งก็ตัวจนตรอการแสนเปลี่ยนดูจันจานได้แบบยังไม่ได้คือแบบเจ้าแบบคือจ่าบ่มองความนั่งคือจะจันจันแสนเท่าคืน ไปแต่รอซีเมียนบ้านทูเทียเต้าให้ผมเห็นจมโดตัวตามนังเต้า
ไอ้ทำผ่อนนั่งเนี่ยเสียซ่าไอ้เยื่อพังมากคือเจียดยืงโจจะต้องดูเราดับในวัฏทวบารเตโดยเจียแสนเชนพองอ่ะมีหนาคริสมาพองอ่ะมีหนาใส่นาอยู่เยียบองมีหนาวันลำทายพองเลยนะเอาจะระบาดหนาบารเตเจียดยืงเจียดาโดยจะในยุ่งเชิงปีมาเอาไว้เจียกตาจำบองดาลโดยเรามีภาษาไม่ท่าขมายจนจิตขมายยังเงียหนึ่งแต่ตัวรองในอัตโพลบอเตพิเศษคืออัตโพลเชนได้มาแล้วมาอาจจะปลุกใจนี่ยังเคยแจ้งคือถ้าเคยบองโผล่เนี่ยยืนเราจิตคางหรือเราสกสารกระไดเนี่ยไอ้กระไดเหือแม้จะในวันนี้คลาสใส่สลายเนี่ยไปชายชายเจตแต่ไปปลุกใจเราสกไม้นั่งรอบรอยรอบวันชามได้นี่ต่อวิจารณ์คลายคลายเดียวชายแล้วก็ปัญญาขมายเยอะกว่าตามยงโยเล่เคยถ้าเคยประสบการณ์เคยอย่างเกสันปรีแล้วเคยดูเจอรถซีเมียนบางสกสบายแล้วก็บางนิยมทวยตามังเจ้าบ่าอ้ดมปัญหามือเจ็ดมือเจ้าสลายคือกรมลมพิ้งคือมีนผิดสงบสงัดได้ซาตายปฏิบนโจชามทำไมกับไปในจันเวียดนามนั่งเนี่ยคลาบานดาเลงตามคายในคลาชุกจงของกุศาตามบนาคายเองจังจะดามโดยเรามีภาษามันยังทากาสายเปรนตามแบบจันไปในจันนี่คือขมาเยื่อกรมีนสายเปรนนะทารตัวรองอัตปลบอชันในจังจะต้องรักการักซีเมียนบานในจังปัญหาสำคัญการสายเปรนตามแบบไปในจันตายมาดองตามจมเนื้อตาสำคัญโดยไม่ได้คลาดใช่ปะแต่อันนี้การปนมันจันก็คือรุมเลือกกุ้งปูมาได้มันก็หนุนรายให้จังได้ฝ่ายเจียกิดเธอเจียเนื้อหมาช้ำนั่งที่เต๋อแสนพมพ้นโจช้ำโจช้ำที่แสนทมเต๋อปองโบงเกมติดใบกระเทือกการเอากระนาดใบปีแจ้งระบบมาหนาเมื่อกี้มาชุบลงขึ้นเนื้อแจ้งอบุกแจ้งรายก่อนที่แสนชุ่มขึ้นเนื้อมาไม่ยางเทียดโดยการกรองพรมไปยังงานนั่งตามปิดโดวิตาโยมเอาตามวิชมการมาเชียงเอาได้โจชามเชียงไอ้ติดดาวไรบัดตั้งอ่ะเมียนสงสารไหมอันนี้เนี่ยบาดติดบัดเที่ยวติงไอซิวไหมนะบาดการดาลโจชามเชียงมีปิธีดาลมนุษย์จิตรานปรารุปิธีนั่นคือการแต่จานนั่งไอ้บัญเจธาโดยสอบไงนั่งก็เมียนสันจิตเชียงโจมอกเวนิยกในเลยในขมายในกามเชียก็จานกำนันไอ้เมื่อกำนันจันทิตบ่อเทพิซ่าคือยังเมื่อเคยท่าการละโจชนามจันเวียดนามก็มีแต่ปีได้คือจันทิตจันทร์เวียดนามละโจชนามไกลเพียงนั้นไอ้ถ้ากำนันจนบ่อเทพิจารณ์ระดับใดขมายได้ปะบาทแน่เรื่องจันแน่กี่มอดูวินโยงโน่โดยถือกี่ตาสโลกิติก็ปั่นใต้เด้งคืนจังหวะแสนจันในจันนั่งท่ากำนันยุ่นไปจันยุ่นเอาสโลกมาไปจันจันเชียงมุนช่างไงนะแบบโดยเฉพาะยังคือเนี่ยการใส่นั่งดูเฉียวเวียตัวลงตัวเลี้ยวท้องเต้งตาซากำนันแหน่ไปเชื่อจนยวนมาสกไฟในวิจารณ์ท้องบ้านบัตรสัญชีอัตโพลจันการแต่กลางการแต่คลังลางคลังลางในปฏิกรรมเมื่อกี้ตาหนังตาปอยอย่างมันจะแพร่นะครับยิ่งถ้าอัตตาปอยเลยปีกรัวนี่แมนเชื่อว่าปัทวามวยมาผมมาผมปัดว่าปัทวายังตัวอยู่ไงนี่ก็น่าเชื่อหรือมวยล้อเร่แซนเทรนไอ้ยังเต้าเมียนดูจ่าตั้งจัดตั้งกำเนิดแต่ล้อที่แซนเทรนมันอักรอดิมานั่งมวยแมนมาบอกมาใช้กองจมูกหนึ่งมาลีลำจมูกว่าปะทอขมายังว่าปะทอชีดยังเนี่ยเมียนเองอันนี้ก่อนเชียร์เรื่องมวยแต่จมเนื้อต่อตามจนชีดในเจนไม้เนื้อสกมายังเนี่ยอันเมียนปากบอลปัญหาเมื่อที่จงเตยแต่ตรงหัวกาสายหนึ่งวิ้งโดยจะไอ้ดอมีภาษามันจังทาคือตามจมเนื้อคือแซนโดนตากองมาไอ้จังบัสันเชียจนจิตขมายสดได้มันจอบสายสลายหายไอ้ดอมีภาษามันทากับกอดแซนแล้วนั่งตากาใบแซนกาแซนนั่งตามใบศาสนาแล้วก็ถือแจ้ไอ้คลาสเบียบระบบไม่คลาสหรือเปล่าอันนี้ติดจะทูเตียนเธอดอกไม้แล้วอ่อนจะทูต้องชอบเรื่องอันเมียนอันเมียนแล้วอันเมียนใส่กี่เดียบาทบาทเจ้าเมื่อทำในหน้าก็ใส่บานไปอ่านแล้วน่าใส่บานไม่ไปใส่หน้าเมียนราคาได้ใส่ไม้บานช่างไงบาร้อยตั้งเรือยังเรือเต้
ហើយរឿងនេះអត់មានប៉ះពាល់ក៏ប៉ុន្តែរឿងខកខានសុំគាត់ថាខ្ញុំចង់និយាយថាខ្មែរយើងនេះចូលចិត្តទូទុនទៅរកវប្បធម៌បរទេសអីយ៉ាណែណែចំណាមតម្លាប់បរទេសលីឡំគ្នានេះឃើញគេធ្វើមកយើងធ្វើតាមគេតែអ៊ូចេះចូលចិត្តធ្វើតាមគេការសែននឹងមានជំនឿថាសែនដូនតានឹងជំនឿយ៉ាងម៉េចទៅបាទ ដែលយើងទៅប្រសែនដល់ហើយយើងទៅប្រជុំចឹងណាមួយបញ្ចេតដូចអាដាមមានភាសាមួយហ្នឹងថានៅខ្មែរយើងចូលចិត្តធ្វើតាមគ្នាអីចឹងក្នុងនាមអាដាមដែលមានភាសាឆ្លៃចិនកាត់ចិនអីមួយរូបដែរតើមានមរណភាពហ្នឹងពេលឃើញចិនទូទាំងប្រទេសអីចឹងច្រើនអញ្ចឹងបាទខ្ញុំមិនសាយស្រ័យខ្ញុំចិនហ្មងចិនហ្មងបាទអូខេសុំទោសបាទអាពុកម្ដាយខ្ញុំចិនឆៅខ្ញុំឈាមខ្ញុំហ្នឹងចិន 100%ក៏ហ่าបណ្ដាខ្ញុំប្រាប់តាគួខ្មែរឬឡៃស្រីនេះគឺគួខ្មែរសុទ្ធសាធគួខ្មែរខ្ញុំខ្វាន់បើជាងខ្មែរចោលម៉ាស៊ីនមួយចំនួនបាទគួខ្មែរសុទ្ធសាធយ៉ាងម៉េចទៅចង់សម្ដៅលើរឿងអីដែរអីដល់បាទខ្ញុំអត់ទេខ្ញុំនៅស្រុកខ្មែរខ្ញុំស្រឡាញ់ប្រទេសខ្មែរខ្ញុំការពារប្រទេសខ្មែរខ្ញុំការពារវប្បធម៌ខ្មែរខ្ញុំការពារប្រជាជនខ្មែរការពារបែបណាដែរដល់បាទ ເຈົ້າຂ້ອຍຕາມເວີ້ເມື່ອຕາມເວີ້ກາດມາເປັນນາມຂ້ອຍຕຶມໂຈນິວັດລະຂ້ອຍຕຶມອີ່ສໍາລັບຈິດມັນຈິດຄ້າຍຂ້ອຍຕຶມຈົນນະມາຊິຈົນນະຕາມເຮັດຈິດວິໄສຂອງນັ້ນຂ້ອຍການມາສອງນີ້ຂ້ອຍປະເພັດຈະມະນຸດຫນຶ່ງຢ່າງຫຼໍນະຄືປົກຂ້ອຍອາດໄດ້ຖືປະເພັດອໍາເພີພວກອລວຍຂ້ອຍອາດຈະຖືບາວແກ່ຂ້ອຍອາດໄດ້ຈະລູກລົນອີ່ຈັ່ງອໍບາດອັນຈັ່ງມີນິທາໂ
khiêm chân chân bản thân khiêm cái nó sờ khoái khiêm sờ lại khmer khiêm sờ lại khmer khiêm sờ lại vòng bạch qua khmer khiêm mà điên sao khiêm mà điên chắc khiêm mà điên tao chọc tao anh lúc bình định là khiêm chế chú má nào khmer khiêm chế chú má mà hãy cáp tôi đối với nhau chè rõ chân à bà anh em ta ở với chi bầm non chồng bon đã thuê ai đâm sờ lại khmer hay trong ca biệt đây khmer chồng chết khmer đi bà lương trẻ lương trẻ dưới tờ riêng là sờ khmer tao ปัทโธยืนจะชูชื่อเต้าคืนการปฏิบัติเต้นว่าปัทโธอารยะอารยะทอขมายยังประสาทฟงฟูนะให้ยงเจนนึกสไนท์ตาปีโดนตายืนนั่งสร้างสร้างปัจฉิณนะคือมีนปุ่ยอมโบขมายนั่งปุ่ยอมโบคลังคลานั่งกูเทะคือเราสั่นนี่ยงเจนนึกสไนท์สไนท์ไปแบบนั้นยงกระทำเทมิสนาแล้วดูจ่าแล้วดูยงเจนทิมตา ไอ้นั่นมาปัญหาเมื่อกี้โดยดำเนินมาสร้างทางดำไม่ทาคือในตึกในขมายนี่ก็มีเงินชนชีวิตนามโจมอจรานไรในเปรย์ได้เงินชนชีวิตนามโจมอจรานก็การโกนใจในขณะนั้นให้ท่าผู้กวาดการได้สลายจากในขมายจะตั้งทุนขมายโดยไอ้ดำอะไรตีบ่ะเรื่องวิจัยยงอดังตากาปุ่งเวียนามเอานั้นวิไอเงี้ยกลุ่มน่ะกลุ่มน่ะยังไม่ได้จานจานเต้าจานเต้านั้นลมเต้าเก เก็บปมปมนี้เต้ากินเราดักกันตุ่มเนียมตุ่มลบว่าปะทัวเจียเจียชุนเจียเวียนามเจ้าอันไก่บุตรลูกตาต่างพ่อแม่ชมว่าซอกไม้ผมไม่เนี่ยจะเอาเรียนอะซอกไม้เรียนอะซอกไม้เรียนว่าปลอกไม้เอาไว้ไว้เจียไม้ต้องอันไก่บ้านเบื่อเสียอ้อยนกลมลมที่เราไม้นั่งสลายยูนเรียนยูนเต้าโกงเวียนามคลาคิมเรียนซอกไม้เจ็ดแน่ก็มาแต่ก่อนแต่อ้อยนกลมลมเนี่ยฉันโกรธสาจิบูชีเยอะมากกรุณาไม่ใช่หรอมา เอ้เราอยู่อยู่เราโกงสวอเราบ้านอยู่อยู่อยู่เท่านั้นช่องเชิดบารอมแม่แล้วนุ่มปฏิเยี่ยงแล้วนั่งทำไมเยี่ยงแล้วนั่งเชิดสุยเต้าสุยเต้าใส่กระอ๊อใส่กระอ๊อเรื่องเย็นโจ้เป็นศพละแบงกับตุยเลยเลยละแบงไอ้กรุบแบงกรุบยางเป็นจะน่าสลบก็เลยแต่เจ้าเราเตี้ยโอ้ยให้จบแปดแต่เนี้ยเกี้ยเรื่องจะน่าสลบ เรื่องกึ่งยืนเรื่องทำไมยังกรองไอ้ดอยดำยำสร้างมาเป็นเปียกปอนไอ้ขโมยยังจิตจันเวียดนามเลยปะจันมันสบายใจจันเราสกไฟมันไอ้เด็กพี่ปู่อาเป็นเนื้อใบยางใบไม้ใบเนื้อชงไงเนื้อรอปอนกับโลนอปนาจับจันยืนเนี่ยให้ยืนความยืนประวัติศาสตร์ให้ตายืนเนื้อใบยอดได้ทำไมยังเอาออกมาแล้วไอ้ป่าไผ่ไม่ใช่ตั้งปีหน้าเป็นไอ้ไม้อัดเอาดอกยำกับเนื้อยอจังใบใบยืนประดาว ได้ครูยังเต่าระเบียมเตี้ยนักเจ็บครูขณะมวยท้องหน้าตาลากดอย่างไรบาสมอกรจราในดอมเรือสังบาสมจุนปอชันทำไมยายดอมบ้านบาสมบุกชีรอกางนี่บานเย็ดส่วนเยียนั่งยำทรงตุ้งโปสอกซาระกาดอกบองโปอย่างอ๋ออย่างเจนแดงขมาย
បាទហើយជាពិសេសក៏សូមអរទេវតាឆ្នាំថ្ងៃនេះនាំមកជួយប្រទេសជាតិខ្មែរយើងឲ្យរួចផុតចាកទុកទាំងអស់ធ្វើមកឲ្យខ្មែរយើងបានសុខសួងមានការងារធ្វើសួរបួនឡើងវិញអស់បានសូមអរគុណបាទអរគុណបាទបាទលោកអ្នកនាងទៅបានស្ដាប់បទសម្ភាសន៍របស់លោកទីនសាការ្យានិងប្រតិចារលឺឡៃស្រេងអំពីឥទ្ធិពលវប្បធម៌ចិននៅកម្ពុជា លោកនេនីស្ដាប់ជាទីមេត្រីមន្ទីរពេទ្យកូម៉ាអង្គរដែលមាននិមិត្តសញ្ញាបេះដូងពណ៌បៃតងនៅខេត្តសៀមរាបកំពុងបំពេញបេសកកម្មមនុស្សធម៌ពិនិត្យនិងព្យាបាលជំងឺធ្ងន់ស្រាលព្រមទាំងវះកាត់បេះដូងកូម៉ាខ្មែរប្រមាណជា500នាក់ក្នុងមួយថ្ងៃ មន្ទីរពេទ្យនេះបានបង្កើតឡើងដោយអ្នកថតរូបជនជាតិជប៉ុនម្នាក់ឈ្មោះលោកកេនរ៉ូអ៊ីស៊ូ កាលពីឆ្នាំ 1999 ដែលរហូតមកដល់ឆ្នាំ2017នេះគឺមានរយៈពេល 18 ឆ្នាំហើយតើមន្ទីរពេទ្យនេះមានសារៈសំខាន់អ្វីខ្លះសម្រាប់សុខភាពកុមារខ្មែរទាំងនៅខេត្តសៀមរាបនិងខេត្តជុំវិញនោះលោកខងសាវយុទ្ធជួនសេចក្តីរាយការណ៍ពីស្ដារអំពីរឿងនេះដូចតទៅ ក្រមវិជ្ជាបណ្ឌិតជាតិអន្តរជាតិគ្រូពេទ្យនិងឱសថការីព្រមទាំងមន្ត្រីរដ្ឋាភិបាលប្រមាណជាង200នាក់បានរួមគ្នាប្រារព្ធខួបទី15ឆ្នាំនៃការបង្កើតមន្ទីរពេទ្យកុមារអង្គរក្នុងខេត្តសៀមរាបកាលពីរាត្រីថ្ងៃទី23ខែមករាក្រមវិជ្ជាបណ្ឌិតជាតិអន្តរជាតិដែលមកពីអង្គការផ្នែកសុខភាពជាច្រើនរួមទាំងមន្ត្រីរដ្ឋាភិបាលផងទទួលស្គាល់ថា មន្ទីរពេទ្យកូម៉ាអង្គរដែលមាននិមិត្តសញ្ញាបេះដូងពណ៌បៃតងគឺពិតជាកន្លែងដ៏សំខាន់ដែលបានជួយព្យាបាលនិងសង្គ្រោះជីវិតកូម៉ាខ្មែរដោយមិនគិតថ្លៃក្នុងរយៈពេល15ឆ្នាំមកហើយនាយកមន្ទីរពេទ្យកូម៉ាអង្គរគឺលោកវិជ្ជាបណ្ឌិតងួនច័ន្ទភក្ត្រាលោកបានថ្លែងជាសាធារណៈក្នុងពេលប្រារព្ធខួប15ឆ្នាំនៃមន្ទីរពេទ្យកូម៉ាអង្គរថា បច្ចុប្បន្នមន្ទីរពេទ្យតែងជួយព្យាបាលជំងឺកូម៉ាខ្មែរដោយមិនគិតថ្លៃជារៀងរាល់ថ្ងៃជំងឺកូម៉ាដែលមន្ទីរពេទ្យអាចព្យាបាលទាំងនោះដូចជាជំងឺស្រាលធ្ងន់គ្រប់ប្រភេទការវះកាត់បេះដូងជំងឺមហារីកភ្នែកនិងការសង្គ្រោះបន្ទាន់ជាដើមលោកវិជ្ជាបណ្ឌិតងួនច័ន្ទភក្ត្រាបញ្ជាក់ទៀតថាជារៀងរាល់ថ្ងៃមន្ទីរពេទ្យកូម៉ាអង្គរ បានទទួលពីនិតនឹងព្យាបាលកូម៉ាប្រមាណ600នាក់ក្នុងមួយថ្ងៃមួយថ្ងៃហើយសម្រាប់ឆ្នាំ2016គឺមន្ទីរពេទ្យបានព្យាបាលនិងថែទាំសុខភាពកូម៉ាចំនួនជាង15,000នាក់ជាមួយគ្នានេះដែរមន្ទីរពេទ្យកូម៉ាអង្គរបានបន្តផ្តល់ការយកចិត្តទុកដាក់លើការបណ្តុះបណ្តាលដែលជាចំណុចស្នូលក្នុងការអភិវឌ្ឍនៃចំណេះដឹងនិងជំនាញរបស់បុគ្គលិកវេជ្ជសាស្ត្រដើម្បីធានាដល់ការព្យាបាលធ្វើរោគវិនិច្ឆ័យនិងថែទាំសុខភាពកូម៉ាប
ប្រធានមន្ត្រីសុខាភិបាលខេត្តសៀមរាបលោកវិជ្ជបណ្ឌិតក្រុមសរ៉ាត់ថ្លែងថាក្នុងរយៈពេល15ឆ្នាំមកនេះប្រធានមន្ត្រីសុខាភិបាលខេត្តសៀមរាបលោកវិជ្ជបណ្ឌិតក្រុមសរ៉ាត់ថ្លែងថាក្នុងរយៈពេល15ឆ្នាំមកនេះមន្ទីរពេទ្យកុមារអង្គរមិនត្រឹមតែជួយកាត់បន្ថយអត្រាស្លាប់និងអត្រាឈឺរបស់កុមារក្នុងខេត្តសៀមរាបប៉ុណ្ណោះទេគឺមានកុមារជាច្រើនទៀតមកពីខេត្តជុំវិញដូចជាខេត្តបន្ទាយមានជ័យឧត្តរមាន
ប្រធានមន្ទីរសុខាភិបាលលោកស៊ុំដឹងគុណយ៉ាងជ្រាលជ្រៅចំពោះបេសកកម្មមនុស្សធម៌របស់មន្ទីរពេទ្យកុមារអង្គរនេះមន្ទីរពេទ្យកុមារអង្គរបានចូលរួមទាំងកម្លាំងកាយកម្លាំងចិត្តនិងកម្លាំងប្រាជ្ញាស្មារតីធ្វើឲ្យមានការថយចុះនៅអត្រាស្លាប់របស់កុមារនិងអត្រាឈឺរបស់កុមារកម្ពុជាមន្ទីរសុខាភិបាលខេត្តសៀមរាបយើងមាន ครูสุขภาพบาลจำนวนเชียงสายสับน้องนุ่มเรียนมณฑีเปิดปีทุ่มทุ่มดอลเซบาชิมาดอลกุมาคือมณฑีเปิดเจริญรัฐมนตรีประมาณปีไฮเดนมณฑีเปิดกุมารก็เปิดปัจจุบันมณฑีเปิดกุมารองโกบานจำนายมูลนิธิประมาณ50,000 ดอลลาร์อเมริกาน้องมวยไทย ไฮมูลนิธิมนุษย์ทอดแต่งนี้คือเตรากาความตรอปีสับรสจุนเตียงนกนงหนึ่งตราวประเต
អភិបាលរងខេត្តសៀមរាបអ្នកស្រីយូសូភាមានប្រសាសន៍ថារយៈពេលដល់18ឆ្នាំមកហើយមុនទីពេទ្យកុមារអង្គរបានជួយសម្រាលបន្ទុករបស់រដ្ឋាភិបាលនិងអាជ្ញាធរយ៉ាងធំធេងលើវិស័យសុខាភិបាលជាពិសេសជួយលើកកម្ពស់សុខភាពកុមារបញ្ហាសុខភាពជាកត្តាចម្បងនិងសំខាន់បំផុតនៃជីវិតមនុស្សគ្រប់រូបមិនថាចាស់ឬក្មេងឡើយប្រសិនណាសុខភាពមានបញ្ហាមនុស្សម្នាក់ៗត្រូវប្រឈមមុខនឹងផលលំបាកជាច្រើនក្នុងនោះរួមមានការចំណាយថវិកា ការបាត់បង់កម្លាំងពលកម្មក្នុងការប្រកបការងារទទួលទានប្រចាំថ្ងៃរីឯមួយក្មួយកុមារាកុមារីវិញក៏ត្រូវបាត់បង់ពេលវេលានិងផលប៉ះពាល់ដល់ការរៀនសូត្របុរសជនជាតិជប៉ុនដែលប្ដូរផ្ដើមបង្កើតមន្ទីរពេទ្យមួយនេះឡើងដោយសារតែភាពក្តុកក្ដួលរបស់គាត់ទៅលើក្មេងស្រីម្នាក់ដែលគាត់បានថតរូបរបស់នាង ប៉ុន្តែនៅពេលដែលគាត់ត្រឡប់មកស្រុកខ្មែរម្ដងទៀតហើយទៅរកក្មេងស្រីនោះគឺនាងបានស្លាប់បាត់ទៅហើយស្ថាបនិករបស់មន្ទីរពេទ្យកុមារអង្គរលោកខេនរូអ៊ីស៊ូមានប្រសាសន៍ថាភាពមេត្តានិងក្តីអាណិតអាសូរទៅលើកុមារខ្មែរជាមូលហេតុជំរុញឲ្យលោកត្រូវតែស្វះស្វែងដើម្បីបង្កើតមន្ទីរពេទ្យមួយនេះឡើង លោកបានថ្លែងទៀតថាចាប់ពីពេលនេះតទៅលោកចង់ឃើញក្រុមវិជ្ជបណ្ឌិតនិងគ្រូពេទ្យដែលបម្រើការនៅក្នុងមន្ទីរពេទ្យនេះបន្តកិច្ចការមនុស្សធម៌ជួយព្យាបាលជំងឺកុមារខ្មែរគ្រប់រូបដោយសេចក្តីមេត្តានិងអាណិតអាសូរ យ៉ាងណាមិញមន្ទីរពេទ្យកុមារអង្គរក៏ចង់ឲ្យកុមារខ្មែរមានសុខភាពល្អធំលូតលាស់ដែលពូពេញដោយក្តីមេត្តានិងការថែទាំចេញពីពួកយើងដែរពេលបច្ចុប្បន្នមន្ទីរពេទ្យកុមារអង្គរមិនត្រឹមតែជួយព្យាបាលកុមារខ្មែរដោយឥតគិតថ្លៃប៉ុណ្ណោះទេគឺថែមទាំងជួយបណ្ដុះបណ្ដាលបុគ្គលិកមន្ត្រីសុខាភិបាល និស្សិតវិជ្ជសាស្ត្រនិងនិស្សិតគិលានុបដ្ឋាមកពីទូទាំងប្រទេសកម្ពុជាឲ្យក្លាយទៅជាធនធានមនុស្សបានច្រើនអ្នកទៀតខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប ជាបន្តទៅនេះខ្ញុំមកថាកិច្ចការសូមជូនព័ត៌មានបញ្ចប់អង្គការសង្គមស៊ីវិលសមាគមនិងសហគមន៍មានទំនាស់ដីធ្លីចំនួន48អំពីវនីវឲ្យសាលាធរបដិសេធសេចក្តីសម្រេចរបស់សាលាដំបងខេត្តកោះកុង ដែលផ្ដន់ទាទោសកម្មជនការពារបរិស្ថាននៃអង្គការមេដាធម្មជាតិ៣រូបរួមមានលោកសានម៉ាឡាលោកត្រីសុវិគីនិងលោកស៊ីមសំណាងកម្មពីវនីវនេះធ្វើឡើងតាមរយៈសេចក្តីថ្លែងការណ៍រួមមួយចេញផ្សាយនៅថ្ងៃទី២៩ខែមករាស្របពេលដែលសាលាអធិរក្រុងបាល់សវនាការលើសំណុំរឿងអ្នកទាំង៣នៅថ្ងៃទី៣១ខែមករាខាងមុខ សកម្មជនការពារបរិស្ថានម្នាក់គឺលោកសាន់ម៉ាឡាដែលកំពុងភៀសខ្លួននៅក្រៅប្រទេសបានប្រាប់អាស៊ីសេរីថាពួកលោកទាំងបីនាក់នឹងមិនចូលរួមសវនាការនៅសាលាធរនៅថ្ងៃទី31ខែមករានោះទេដោយបារម្ភខ្លាចសាលាធរសម្រេចក្តីធ្ងន់ធ្ងរជាងមុនប្រសិនបើប្រតិអញ្ញាប្តឹងដែរនោះប្រជាពលរដ្ឋជាង250នាក់នៅក្នុងឃុំកោះចូរ៉ាំស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលដែលជាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនាំគ្នាទៅបោះឆ្នោតជ
ដែលកើតមានក្រោយពេលដែលសមាជិកនៃគណៈកម្មការប្រតិបត្តិឃុំតំណាងឲ្យអ្នកគ្រប់គ្រងបកសង្គ្រោះជាតិនៅក្នុងឃុំកោះចូរ៉ាមនេះមិនអាចគភាពគ្នាលើភាពជាប្រធាន អគ្គលេខាធិការគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងដែលទៅសម្របសម្រួលការបោះឆ្នោតនោះបានថ្លែងបញ្ជាក់ថាមូលហេតុនាំឲ្យមានការបោះឆ្នោតនេះព្រោះមានមនុស្សពីរនាក់ដណ្ដើមគ្នាដេកកណ្ដាលអ្នកគ្រប់គ្រងម្នាក់នៅភូមិលើឃុំកោះចូរ៉ាមគឺលោកស្រីមុំរឿងថ្លែងថាការបោះឆ្នោតនេះសំខាន់សម្រាប់លោកស្រីដើម្បីជ្រើសរើសតំណាងក្នុងឃុំដែលលោកស្រីចង់បាននិងមើលឃើញថាមានភាពស្អាតស្អំ
រយៈពេល២ថ្ងៃគឺចាប់ពីថ្ងៃទី២៧ដល់ថ្ងៃទី២៨ខែមករានៅពលរដ្ឋខ្មែរកាត់ខ្សែស្រឡាយចិននៅវៀតណាមនាំគ្នាប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីចិនគឺមានអគ្គីភ័យឆាបឆេះផ្ទះអស់ចំនួន៤ករណីនិងឆេះផ្សារ១ករណីជាមួយគ្នានោះបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសក្នុងរយៈពេល២ថ្ងៃដូចគ្នាក៏បានធ្វើឲ្យមនុស្ស២២នាក់ស្លាប់និងប្រហែល៦០នាក់រងរបួសធ្ងន់និងស្រាល សហគមន៍ទំនាស់ដីធ្លីតំបន់បុរីកេឡានិងបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៅថ្ងៃទី30ខែមករាស្អែកនេះទៀតដើម្បីទាមទារឲ្យតុលាការដោះលែងមន្ត្រីសិទ្ធិមនុស្សមន្ត្រីកោជបសកម្មជនដីធ្លីនិងរោគយុតិធធម៌ជួនបណ្ឌិតកែមលីចំណែកឯសហគមន៍ដីធ្លីតំបន់បឹងកក់វិញសម្រាប់ផ្អាកយុទ្ធនាការនៅថ្ងៃស្អែកនេះព្រោះពួកគេមានគម្រោងដាក់ញត្តិតាមស្ថានទូតនានានៅថ្ងៃទី១កុម្ភៈដើម្បីស្នើសុំឲ្យអង្
ជាទីមេត្រីតំបន់រមណីយដ្ឋានធម្មជាតិថ្មីមួយស្ថិតនៅកណ្ដាលទន្លេមេគង្គរបស់ភូមិខេសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងបានទាក់ទាញអ្នកទេសចរមកកំសាន្តច្រើននាពិធីបុណ្យចូលឆ្នាំចិនវៀតណាមនេះសហគមន៍អភិរក្សតំបន់កោះនោះចាត់ទុកថាជាជំហានជោគជ័យនៃការចាប់ផ្ដើមបង្កើតតំបន់រមណីយដ្ឋានធម្មជាតិមួយនេះ លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុអាស៊ីសេរីរយៈពេលមួយម៉ោងសម្រាប់ព្រឹកថ្ងៃនេះជាប់ត្រឹមតែប៉ុណ្ណេះវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ លោកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី15.540 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី11.320 kHz ស្មើនឹងកម្ពស់25ម៉ែត្រលោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer នឹងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួននោះតទៅវិទ្យុស្ទឹងខៀវ FM 97.70នៅខេត្តបាត់ដំបងនិងFM 80.30នៅខេត្តបន្ទាយមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងពេលយប់ចាប់ពីម៉ោង9ដល់ម៉ោង10 វិទ្យុកំពង់ចាម FM 97.70 MHz នៅខេត្តកំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងពេលយប់ចាប់ពីម៉ោង10ដល់ម៉ោង11យប់វិទ្យុសំឡេងកូនខ្មែរ FM 87.70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8 នឹងពេលយប់ចាប់ពីម៉ោង9ដល់ម៉ោង10វិទ្យុស្ត្រី FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំនិងFM 102 MHz នៅខេត្តស្វាយរៀងផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងពេលយប់ចាប់ពីម៉ោង10កន្លះដល់ម៉ោង11កន្លះវិទ្យុសំបុកឃ្មុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7និងពេលយប់ចាប់ពីម៉ោង8កន្លះដល់ម៉ោង9កន្លះវិទ្យុ FM 96.25 MHz នៅខេត្តបាត់ដំបង វិទ្យុស្ទឹងសាន FM 87.5 MHz នៅខេត្តកំពង់ធំនិងវិទ្យុគរីដងរែក FM 96.75 MHz នៅខេត្តឧត្តរមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង6កន្លះដល់ម៉ោង7កន្លះនិងពេលយប់ចាប់ពីម៉ោង9កន្លះដល់ម៉ោង10កន្លះវិទ្យុអង្គររដ្ឋ FM 95.8 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8នាពេលយប់ចាប់ពីម៉ោង9កន្លះដល់ម៉ោង9កន្លះក្រៅពីនេះលោកនាងក៏អាចអានទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer-video សូមលោកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា យើងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទយ៉ងច័ន្ទរានិងលោកថាកាឆាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាជ្រាបត្រីសួស្តី